អរគុណម៉ែផងបានខោឱកាសអើយកូនរីករាយណាស់មានតែគេតែយួងអរគុណម៉ែផងបានខោឱកាសអើយកូនរីករាយណាស់មានតែគេតែយួងចំណេញមកជាកូនបានរៀនលំអរាដោយស្មងជាតិនឹងប្រជាចំណេញមកជាកូនបានរៀនលំអើយអរាដោយស្មងជាតិនឹងប្រជាទៀងពេញម៉ែពុកកូនកូនចងចាំអើយតត្រង់តត្រាំតាមគីរួមគ្នាទៀងពេញម៉ែពុកកូនកូនចងចាំអើយតត្រង់តត្រាំតាមគីរួមគ្នាប្រវត្តិទេតាំងចាច្បាស់នាមគ្រប់ក្រុមរួមគ្នារីករាយពេលក្រោយប្រវត្តិទេសាំងចាឆ្នាំហើយនាងមីក្រុមក្រុមរួមគ្នារីករាយពេលក្រោយកូនយកចំណេញចេញពីសាលាបំពេញកិច្ចការដោយមិនសុំចៃយកចំណេញចេញពីសាលាបំពេញកិច្ចការដោយមិនសុំចៃបានបំក្រារៀងនៅលើវិញស្័យដេកលីប្រពៃមាននៃជីវិតបានបំក្រារៀងនៅលើអើយវិញស្័យដេកលីប្រពៃមានន័យជីវិតពងវែងដីត្រែភូមិឋានចំការអើយប្រជាខែមរាបានច្បាប់កម្មសិទ្ធិអើយពងវែងដីត្រែភូមិឋានចំការអើយប្រជាខែមរាបានច្បាប់កម្មសិទ្ធិប្រទេសមានច្បាប់មានមៀងជាក្រិតអើយក៏លប់ប៉ុនខ្មែរពេញតែងគិតរត់ខាប្រពេញមានច្បាប់មានមៀងអើយជាក្រិតអើយក៏លប់ប៉ុនខ្មែរពេញតែងគិតរត់ខាអុកនឹងម៉ែនៅក្បែរកូនជានិចចំរៀងពីពេជ្រដ៏មានក្លឹមសាទុកនឹងម៉ែនៅក្បែរកូនជានិចចំរៀងពីពេជ្រដ៏មានក្លឹមសាលើកទឹកចិត្តកូនក្រុមក្រុមបដញ្ញារួមប្រតិបត្តិការយ៉ាងឆាប់រហ័សលើកចិត្តកូនក្រុមក្រុមហើយប្រាជ្ញារួមប្រតិបត្តិការយ៉ាងឆាប់រហ័សម៉ែហើយនឹងគុកគុំនុកបំរុងអើយបន្ទាលួយមុំសម្រាប់ប្រែប្រាំង
ម្រាប់ប្រើប្រាស់មុខខោអាយថ្មីដំអូនមានច្បាស់អើយកូនកូនយល់ណាស់គឺដើមបីជាតិមានមុខខោអាយថ្មីដំអូនអើយមានច្បាស់អើយកូនកូនយល់ណាស់គឺដើមបីជាតិចំបរិបងហើយហូររត់ណៃអើយពុកម៉ែដបលែងពុំមានចង់ទៀតណាហូបចំបរិបងហើយហូររត់ណៃពុកម៉ែដបលែងពុំមានចង់ទៀតមិនត្រីថ្មីចាំងមានខ្លាំងវេនទៀតណាគុតភងពុំឃ្លៀតជួយថែស្ងួនពីមន្ត្រីមិនចាំងមានខ្លាំងអើយមានទៀតអើយគុតភងពុំឃ្លៀតជួយថែស្ងួនពីមានពេលតាមក្រុមជួយមើលថែទាំអើយសុខភាពរឹងមាំគ្រប់ពេលវេលាមានពេលតាមក្រុមជួយមើលថែទាំអើយសុខភាពរឹងមាំគ្រប់ពេលវេលាមានសន្តិសុខយាមកាន់ការពារពុកម៉ែពុនជាពងពន់ប្រាជ្ញាមានសន្តិសុខយាមកាមអើយការពារពុកម៉ែពុនជាពងពន់ប្រាជ្ញាអរគុណម៉ែពុកដោយក្តីគោរពមើលកូនលឹងរៀនធំប្រសពសេរសាអរគុណម៉ែពុកដោយក្តីគោរពមើលកូនលឹងរៀនធំប្រសពសេរសានិងសិទ្ធកូនខ្មែរនឹងសូមដាច់ញាខែរុងទៀនស្មាស្ដាជាតិនៅរុងអរិមីសិនកូនខ្មែរនឹងសូមអើយដាច់ញាខែរុងទៀនស្មាស្ដាជាតិនៅរុង